slot boat តែក៏មិនណានាមកបំពេញយើងតាមចិត្តនោះដែរតាំងពីក្មេងមកយើងតែងតែត្រូវបានចាស់ប្រដៅឲ្យធ្វើជាមនុស្សល្អជាមនុស្ស slot boat និងជាអត់ធ្មត់ដើម្បីទទួលបានការស្រឡាញ់រាប់អានពីមនុស្សជុំវិញខ្លួនប៉ុន្តែនៅក្នុងសង្គមជាក់ស្ដែងនាពេលបច្ចុប្បន្នពេលយើងធ្វើជាមនុស្ស slot ត្រង់ពេកដែលគ្មានព្រំដែនវាបែរคล้ายទៅជាឱកាសឲ្យអ្នកដទៃកេងប្រវ័ញ្ចមកលើយើងជន់ឈ្លីលើយើងនិងចាត់ទុកថាយើងជាមនុស្សទន់ខ្សោយទៅវិញដែលគេអាចធ្វើអ្វីមកលើយើងបានតាមចិត្តដោយសារតែយើងមិនចង់ខ្លាចជាជនរងគ្រោះមានមនុស្សមួយចំនួនក៏ជ្រើសរើសផ្លាស់ប្ដូរខ្លួនឯងឲ្យទៅជាមនុស្សកាចសាហាវជាមនុស្សចិត្តដាច់និងបោះបង់ភាពល្អរបស់ខ្លួនឯងចោលចុះប្រសិនបើយើងមានវិធីមួយដែលអាចធ្វើឲ្យយើងរក្សាបានទាំងភាព slot boat ដ៏ល្អរបស់យើងឲ្យនៅដដែលប៉ុន្តែយើងក៏មានសមត្ថភាពការពារខ្លួនឯងដ៏រឹងមាំដែលធ្វើឲ្យគេមិនត្រឹមតែមិនហ៊ានបំពានយើងនោះទេហើយគេថែមទាំងកោតក្រែងនិងឲ្យតម្លៃមកលើយើងជាងមុនទៅទៀតផងតើបងប្អូនទាំងអស់គ្នាចង់ដឹងពីអាចកំបាំងនៃការរស់នៅបែបនោះដែរឬទេនៅក្នុងវីដេអូនេះយើងនឹងបង្ហាញជូននៅសម្រងគំនិតចិត្តសាស្ត្រសំខាន់ទាំង33ដើម្បីផ្លាស់ប្ដូរយើងឲ្យคล้ายជាមនុស្សដែល slot boat តែក៏មិនឲ្យនរណាមកបំពានយើងតាមចិត្តនោះដែរឥឡូវកុំឲ្យខាត់ពេលវេលាយូរតោះយើងទៅស្ដាប់ទាំងអស់គ្នា1ភាព slot boat របស់ខ្ញុំគឺកើតចេញពីការរើសយកសន្តិភាពតែមិនមែនកើតចេញពីការខ្លាចរអានរណានោះទេមនុស្សជាច្រើនតែងតែវាយតម្លៃខុសថាមនុស្សដែលស្ងៀមស្ងាត់ឬក៏មនុស្សដែល slot boat គឺជាមនុស្សដែលកំសាកនិងគ្មានសមត្ថភាពតបតប៉ុន្តែផ្ទុយទៅវិញនៅក្នុងន័យចិត្តសាស្ត្រការចេះគ្រប់គ្រងកំហឹងនិងជ្រើសរើសផ្លូវសន្តិភាពគឺជាកំពូលនៃភាពចាស់ទុំផ្លូវអារម្មណ៍ដ៏រឹងមាំបំផុតនៅពេលដែលខ្ញុំជ្រើសរើសមិនតបតដោយហិង្សានោះគឺវាមានន័យថាខ្ញុំកំពុងតែផ្ដោតតម្លៃទៅដល់សេចក្តីថ្លៃថ្នូររបស់ខ្លួនឯងខ្លាំងជាងការចង់ឈ្នះចង់ចាញ់ទៀតផងបើទោះបីជាបែបនេះក៏ដោយប្រសិនបើអ្នកនៅតែបន្តបំពានព្រំដែនដែលខ្ញុំបានកំណត់ខ្ញុំនឹងប្រើសិទ្ធិការពារខ្លួនដោយគ្មានការស្ទាក់ស្ទើរនោះឡើយភាព slot boat នេះវាគឺជាជម្រើសដ៏វៃឆ្លាតមួយដើម្បីរក្សាតុល្យភាពនៃជីវិតរបស់យើងឲ្យនៅឆ្ងាយពីបញ្ហាដែលមិនចាំបាច់2ខ្ញុំមិនមែនជាពស់ពឹសដែលចាំតែចឹកគេនោះទេប៉ុន្តែខ្ញុំក៏មិនមែនជាខ្សែពួរសម្រាប់ឲ្យគេចងលេងតាមអំពើចិត្តនោះដែរនេះគឺមានន័យថាយើងគឺរស់នៅដែលមិនចាំបាច់បង្កគ្រោះថ្នាក់ដល់អ្នកដទៃដូចជាសត្វពស់ពឹសដ៏កាចសាហាវនោះទេប៉ុន្តែជាមួយគ្នានោះដែរយើងក៏ត្រូវតែមានជំហរដែលរឹងមាំមិនឲ្យនរណាម្នាក់មកបញ្ជាឬបិទសិទ្ធិសេរីភាពរបស់យើងបានជាដាច់ខាតការអនុញ្ញាតឲ្យគេមកជន់ឈ្លីឬគ្រប់គ្រងមកលើជីវិតរបស់យើងតាមចិត្តវាគឺជាការបំផ្លាញតម្លៃខ្លួនឯងដែលមិនអាចទទួលយកបាននោះទេយើងត្រូវតែចេះបត់បែនតាមកលៈទេសៈប៉ុន្តែមិនត្រូវបត់រហូតដល់បាក់ឆ្អឹងខ្នងនៃកិត្តិយសរបស់ខ្លួនឯងនោះទេនេះគឺជាសិល្បៈនៃការរស់នៅដែលរក្សាបាននូវភាពថ្លៃថ្នូរនិងការគោរពពីមនុស្សជុំវិញខ្លួន3ការអត់ធ្មត់គឺមានកម្រិតគុំយកភាពគួរសមរបស់ខ្ញុំមកលេងសើចនឹងភាពអត់ធ្មត់នោះការអត់ធ្មត់គឺជាគុណធម៌ដ៏ប្រពៃមួយដែលជួយឲ្យយើងរស់នៅចុះសម្រុងជាមួយនឹងអ្នកដទៃនៅក្នុងសង្គមបានយ៉ាងល្អប៉ុន្តែយើងត្រូវតែដឹងថាធុងទឹកបើទោះបីជាធំប៉ុណ្ណាក៏ដោយក៏វានឹងហៀចេញមកក្រៅដែរប្រសិនបើយើងចាក់ទឹកមិនឈប់នោះនៅពេលដែលនរណាម្នាក់ព្យាយាមសាកល្បងបំពានព្រំដែននៃការអត់ធ្មត់របស់យើងក៏ត្រូវផ្ដល់សញ្ញាព្រមានឲ្យពួកគេដឹងភ្លាមៗថាវាគឺចិត្តលើព្រំដែនយើងហើយការព្រមាននេះមិនមែនជាការបង្ករឿងនោះទេតែជាការការពារកុំឲ្យទំនាក់ទំនងឈានទៅដល់ផ្លូវបំបែកឬការផ្ទុះកំហឹងដាក់គ្នាការគោរពគ្នាទៅវិញទៅមកគឺជាគន្លឹះហើយកុំបណ្ដោយឲ្យភាពគួរសមរបស់យើងក្លាយជាឱកាសសម្រាប់គេដើម្បីធ្វើបាបយើង4ធ្វើជាមនុស្សចិត្តល្អដែលគេចេះក្រែងចិត្តប្រសើរជាងធ្វើជាមនុស្ស slot boat ដែលគេមើលងាយមានបន្ទាត់ស្ដើងមួយដែលបែងចែកលក្ខខណ្ឌរវាងភាព slot boat ដែលនាំឲ្យគេមើលងាយនិងភាពដែលមានចិត្តល្អដែលនាំឲ្យគេគោរពមនុស្ស slot boat ដែលខ្វះបញ្ញាការពារខ្លួនគឺតែងតែត្រូវបានគេចាត់ទុកថាជាជនរងគ្រោះដែលងាយនឹងត្រូវបានគេកេងប្រវ័ញ្ចចំណែកឯមនុស្សដែលចិត្តល្អដែលមានគោលការណ៍ច្បាស់លាស់និងចេះជួយគេក្នុងរឿងដ៏ត្រឹមត្រូវនិងហ៊ានបដិសេធចំពោះរឿងដែលនាំទុក្ខមកដល់ខ្លួនចិត្តសាស្ត្រនៃការឲ្យគេក្រែងចិត្ត
គឺស្ថិតនៅលើសមត្ថភាពនៃការនិយាយថាទេចំពោះសំណូមពរដែលគ្មានហេតុផលដូច្នេះចូលកសាងបុគ្គលិកលក្ខណៈដែលទន់ភ្លន់តែម៉ឺងម៉ាត់ដើម្បីទទួលបានការគោរពដ៏ពិតប្រាកដ 5. ខ្ញុំអាចជាទឹកដែលត្រជាក់សម្រាប់អ្នកតែខ្ញុំក៏អាចជាទឹកក្តៅដែលរលាកអ្នកដែរប្រសិនបើអ្នកបានបំពេញខ្ញុំធម្មជាតិនៃទឹកគឺអាចផ្ដល់ភាពត្រជាក់ត្រជុំនិងជីវិតទៅដល់អ្វីៗគ្រប់យ៉ាងនៅជុំវិញខ្លួនរបស់វាដូចគ្នាដែរយើងគួរតែរស់នៅដោយផ្ដល់ក្តីស្រឡាញ់និងការយោគយល់ទៅដល់អ្នកដទៃឲ្យបានច្រើនបំផុតប៉ុន្តែប្រសិនបើនរណាម្នាក់ព្យាយាមដុតកម្ដៅធ្វើឲ្យយើងខឹងម្ដងហើយម្ដងទៀតយើងក៏មានសិទ្ធិផ្លាស់ប្ដូរខ្លួនឯងទៅជាទឹកក្តៅដើម្បីការពារខ្លួនដែរនេះគឺជាការឆ្លើយតបតាមបែបធម្មជាតិរបស់មនុស្សដើម្បីរក្សាសុវត្ថិភាពនិងព្រំដែនផ្ទាល់ខ្លួនរបស់យើងគ្មាននរណាម្នាក់អាចរំពឹងឲ្យយើងនៅត្រជាក់ចិត្តបានរហូតនោះទេខណៈដែលពួកគេកំពុងតែព្យាយាមដុតភ្លើងដាក់យើងនោះប៉ុន្តែត្រូវតែប្រកាសថាភាពក្តៅរបស់យើងវានឹងមិនធ្វើឲ្យខ្លួនយើងធ្វើខុសច្បាប់ខុសសីលធម៌ឬរងទុក្ខបន្ថែមនោះទេ 6. កុំច្រឡំថាភាពស្ងៀមស្ងាត់របស់ខ្ញុំគឺជាការយល់ព្រមវាអាចជាពេលដែលខ្ញុំកំពុងតែពិចារណាពីតម្លៃរបស់អ្នកទេនៅពេលដែលនរណាម្នាក់និយាយស្ដីមិនល្អឬធ្វើទង្វើមិនសមរម្យដាក់យើងការដែលយើងមិនតបតភ្លាមវាមិនមែនមានន័យថាយើងទទួលយកនោះទេក្នុងន័យចិត្តសាស្ត្រភាពស្ងៀមស្ងាត់នោះគឺជាដំណាក់កាលនៃការប្រើប្រាស់បញ្ញាដើម្បីវិភាគស្ថានភាពនិងបុគ្គលម្នាក់នោះយើងកំពុងតែថ្លឹងថ្លែងថាតើបុគ្គលម្នាក់នោះសមនឹងទទួលបានការឆ្លើយតបពីយើងឬគួរតែកាត់ចេញពីជីវិតរបស់យើងជារៀងរហូតការមិនប្រកែកវាមិនមែនមានន័យថាយើងចាញ់នោះទេតែវាជាការរក្សាធម៌ពលកុំឲ្យខាតបង់ទៅលើមនុស្សដែលគ្មានតម្លៃភាពស្ងៀមស្ងាត់របស់យើងគឺជាចម្លើយដ៏ខ្លាំងក្លាបំផុតដែលធ្វើឲ្យពួកគេភ័យខ្លាច 7. របងផ្ទះរបស់ខ្ញុំមិនមែនសាងសង់ឡើងដោយសារតែខ្ញុំស្អប់អ្នកជិតខាងនោះទេតែខ្ញុំសាងសង់វាដើម្បីការពារសុវត្ថិភាពគ្រួសាររបស់ខ្ញុំឃ្លាទាំងនេះគឺជាការប្រៀបធៀបដ៏ល្អបំផុតមួយអំពីការកំណត់ព្រំដែនផ្ទាល់ខ្លួនរបស់យើងនៅក្នុងការរស់នៅការដែលយើងមិនអនុញ្ញាតឲ្យនរណាម្នាក់ចូលមកកកាយរឿងរ៉ាវផ្ទាល់ខ្លួនឬលូកដៃចូលមកក្នុងជីវិតរបស់យើងវាមិនមែនមានន័យថាយើងស្អប់គេនោះទេតែវាគឺជាការបង្កើតកន្លែងសុវត្ថិភាពសម្រាប់សុខភាពផ្លូវចិត្តរបស់យើងនិងមនុស្សដែលយើងស្រឡាញ់មនុស្សដែលគោរពយើងពិតប្រាកដនិងមិនព្យាយាមផ្លោះរបងឬទាមទារសិទ្ធិហួសហេតុនោះឡើយការមានព្រំដែនច្បាស់លាស់គឺជាសញ្ញានៃមនុស្សដែលមានទំនួលខុសត្រូវខ្ពស់ចំពោះជីវិតរបស់ខ្លួនឯង 8. ចិត្តមេត្តារបស់ខ្ញុំគឺមានតម្លៃណាស់ដូច្នេះខ្ញុំមិនផ្ដល់ទៅឲ្យមនុស្សដែលត្រៀមតែនឹងជន់ឈ្លីវានោះទេមេត្តាធម៌គឺជាអំណាចដ៏ពិសិដ្ឋដែលយើងគួរតែផ្ដល់ឲ្យទៅកាន់ពិភពលោកដើម្បីបង្កើតសេចក្តីសុខប៉ុន្តែបញ្ញាក៏ត្រូវតែដើរទន្ទឹមគ្នាជាមួយនឹងចិត្តមេត្តាធម៌នោះដែរដើម្បីឲ្យយើងមើលឃើញថានរណាគឺជាអ្នកដែលត្រូវការវាពិតប្រាកដនិងនរណាដែលគ្រាន់តែជាអ្នកបោកប្រាស់បើយើងផ្ដល់សេចក្តីល្អទៅឲ្យមនុស្សខុសវាមិនត្រឹមតែមិនបានផលទេតែវានឹងត្រឡប់មកធ្វើបាបយើងវិញយ៉ាងដំណំការចេះជ្រើសរើសមនុស្សដែលសមនឹងទទួលបានទឹកចិត្តដ៏ល្អរបស់យើងគឺជាការការពារខ្លួនពីការខកចិត្តដូច្នេះចូលរក្សាចិត្តមេត្តាធម៌ឲ្យនៅខ្ពស់ដើម្បីកុំឲ្យមនុស្សថោកទាបឈោងចាប់វាបានដោយងាយៗ 9. ការអភ័យទោសគឺជាការដោះលែងខ្លួនឯងតែការទុកចិត្តឡើងវិញគឺជាសិទ្ធិដែលខ្ញុំត្រូវពិចារណាម្ដងទៀតយើងអាចរស់នៅដោយភាពស្លូតបូតតាមរយៈការមិនចងកម្មពៀនិងចេះអភ័យទោសទៅដល់អ្នកដែលធ្វើខុសមកលើយើងប៉ុន្តែការអភ័យទោសនោះមិនតម្រូវឲ្យយើងត្រូវតែល្ងង់ខ្លៅហើយត្រឡប់ទៅឲ្យគេធ្វើបាបយើងម្ដងទៀតនោះទេការទុកចិត្តប្រៀបបីដូចជាកែវដែលបែកហើយបើទោះបីជាយើងខំតវិញឲ្យបានយ៉ាងល្អប៉ុណ្ណាក៏ដោយក៏វានៅតែមានស្នាមប្រេះនោះដែរដូច្នេះហើយយើងត្រូវតែប្រុងប្រយ័ត្នយើងអាចនឹងញញឹមដាក់គេតែយើងមិនចាំបាច់អនុញ្ញាតឲ្យគេចូលមកក្នុងតំបន់ស្និទ្ធស្នាលរបស់យើងដូចមុននោះទេនេះគឺជាតុល្យភាពរវាងការមានចិត្តល្អនិងការមិនឲ្យគេបំពាន 10. ខ្ញុំមិនវាយប្រហារអ្នកមុនទេតែខ្ញុំមានខែលការពារដ៏រឹងមាំបំផុតគោលការណ៍របស់អ្នករស់នៅដោយសន្តិភាពគឺមិនមែនផ្ដើមគំនិតចង់បង្ករឿងឬវាយប្រហារអ្នកដទៃមុននោះឡើយបើទោះបីជាយ៉ាងណាក៏ដោយការរស់នៅក្នុងសង្គម
តម្រូវឲ្យយើងត្រៀមខ្លួនជានិច្ចចំពោះការវាយប្រហារពីមនុស្សអគតិខែលការពារនៅទីនេះវាអាចជាចំណេះដឹងច្បាប់ឬសមត្ថភាពក្នុងការដោះស្រាយបញ្ហាដោយវៃឆ្លាតនៅពេលដែលយើងមានខែលដែលរឹងមាំយើងនឹងមានទំនុកចិត្តហើយយើងនឹងមិនភ័យខ្លាចចំពោះការគំរាមកំហែងណាមួយឡើយនេះគឺជាភាពជឿជាក់ដែលកើតចេញពីការត្រៀមខ្លួនមិនមែនកើតចេញពីការចង់ឈ្នះនរណានោះទេ11ញញឹមឲ្យបានច្រើនប៉ុន្តែកុំភ្លេចទុកភ្នែកមួយចំហៀងដើម្បីសង្កេតការពិតផងស្នាមញញឹមគឺជាភាសាសកលនៃភាពតាក់ទាញនិងភាពស្លូតបូតដែលធ្វើឲ្យយើងមានទំនាក់ទំនងល្អជាមួយអ្នកដទៃប៉ុន្តែនៅក្នុងចិត្តសាស្ត្រសង្គមយើងមិនត្រូវបិទភ្នែកទាំងគូហើយជឿជាក់ទៅលើអ្វីៗគ្រប់យ៉ាងដែលគេបង្ហាញនោះទេយើងត្រូវតែប្រើប្រាស់ការសង្កេតដើម្បីឲ្យឆ្លោះដឹងពីចេតនាពិតដែលលាក់នៅពីក្រោយទង្វើរបស់ពួកគេការមានស្មារតីប្រុងប្រយ័ត្នបែបនេះវានឹងជួយការពារយើងពីការបោកប្រាស់ឬការកេងប្រវ័ញ្ចដូច្នេះជួយញញឹមដោយស្មោះប៉ុន្តែត្រូវមានបញ្ញាគឺជាអ្នកដឹកនាំផ្លូវជានិច្ច12យើងមិនអាចហាមឆ្កែមិនឲ្យព្រុសបាននោះទេតែយើងក៏មិនចាំបាច់ព្រុសតជាមួយនឹងឆ្កែនោះវិញដែរឃ្លានេះគឺបានក្រើនរំលឹកយើងថានៅក្នុងជីវិតគឺតែងតែមានមនុស្សដែលចូលចិត្តនិយាយដើមឬចូលចិត្តបង្ករឿងដែលគ្មានហេតុផលការដែលយើងទៅតតាំងឬក៏ប្រើពាក្យសម្ដីអសុរោះតទៅវិញគឺវាដូចជាការបន្ទាបតម្លៃរបស់ខ្លួនឯងឲ្យស្មើនឹងពួកគេដែរវិធីដ៏ល្អបំផុតក្នុងការមិនឲ្យគេបំពានគឺជាការដើរចេញដោយភាពប្រងើយកន្តើយដែលបង្ហាញថាពួកគេគឺជាមនុស្សគ្មានតម្លៃការធ្វើបែបនេះនឹងធ្វើឲ្យពួកគេមានអារម្មណ៍ថាបរាជ័យព្រោះពួកគេមិនទទួលបានការចាប់អារម្មណ៍ពីយើងនោះទេនេះគឺជាជ័យជំនះនៃភាពស្ងប់ស្ងាត់ទៅលើភាពកោកកាក13ការចេះខ្លាចក្រែងគឺជាការគោរពតែការខ្លាចរអាគឺជាភាពទន់ខ្សោយយើងត្រូវតែបែងចែកឲ្យដាច់រវាងការខ្លាចក្រែងឬក៏យើងហៅថា respect ជាមួយនឹងការខ្លាចរអាដែលភាសាអង់គ្លេសគេអាចនិយាយបានថា fear ការដែលយើង slow boat និងចេះក្រែងចិត្តគេវាគឺជាសញ្ញានៃអ្នកដែលមានការអប់រំក៏ប៉ុន្តែប្រសិនបើយើងខ្លាចគេរហូតដល់មិនហ៊ានបញ្ចេញមតិឬមិនហ៊ានការពារសិទ្ធិរបស់ខ្លួនឯងនោះគឺជាចំណុចខ្សោយដែលយើងត្រូវតែកែប្រែយើងត្រូវរស់នៅដោយផ្ដល់ការគោរពទៅដល់អ្នកដទៃប៉ុន្តែមិនត្រូវអនុញ្ញាតឲ្យការភ័យខ្លាចមកគ្របដណ្ដប់លើជីវិតរបស់យើងនោះទេចូលរឹងមាំក្នុងជំហររបស់ខ្លួនឯងនោះអ្នកដទៃនឹងក្រែងចិត្តយើងវិញជាមិនខាន14ជីវិតរបស់ខ្ញុំគឺសាមញ្ញណាស់អ្នកល្អដាក់ខ្ញុំក៏ល្អដាក់អ្នកវិញប៉ុន្តែបើអ្នកអាក្រក់ដាក់ខ្ញុំនឹងដើរចេញនេះគឺជាក្បួនតម្រាជីវិតដ៏សាមញ្ញបំផុតប៉ុន្តែវាមានប្រសិទ្ធភាពខ្ពស់នៅក្នុងការថែរក្សាសុខភាពផ្លូវចិត្តរបស់យើងមិនចាំបាច់ចំណាយពេលទៅកែប្រែមនុស្សអាក្រក់នោះទេហើយយើងក៏មិនចាំបាច់ទៅសងសឹកពួកគេឲ្យវែងឆ្ងាយនោះដែរយើងគ្រាន់តែកាត់ពួកគេចេញពីជីវិតរបស់ពួកយើងនេះហើយគឺជាការដាក់ទណ្ឌកម្មដ៏ស័ក្តិសិទ្ធិបំផុតរួចទៅហើយការដើរចេញវាមិនមែនជាការចោះចាញ់ទេតែវាជាការជ្រើសរើសបរិយាកាសដែលល្អសម្រាប់ខ្លួនឯងយើងមានសិទ្ធិពេញលេញក្នុងការជ្រើសរើសមនុស្សដែលយើងចង់ចំណាយពេលជាមួយ15កុំបន្ទាបស្តង់ដាររបស់យើងដើម្បីឲ្យគេពេញចិត្តតែត្រូវរក្សាស្តង់ដាររបស់ខ្លួនឯងដើម្បីទទួលបានការគោរពពីអ្នកដទៃមនុស្សស្លូតបូតមួយចំនួនតែងតែព្យាយាមបន្ទាបខ្លួនឬយល់ព្រមតាមគេគ្រប់យ៉ាងដើម្បីកុំឲ្យមានជម្លោះទង្វើបែបនេះវានឹងធ្វើឲ្យអ្នកដទៃមើលរំលងតម្លៃរបស់យើងហើយចាប់ផ្ដើមបំពានព្រំដែនរបស់យើងបន្តិចម្ដងយើងត្រូវតែកំណត់ស្តង់ដាររបស់យើងចំពោះការដែលអ្នកដទៃចង់ព្យាបាទមកលើយើងហើយត្រូវតែប្រកាន់ភ្ជាប់នៅស្តង់ដារនោះជារៀងរហូតនៅពេលដែលយើងគោរពខ្លួនឯងដោយមិនអនុញ្ញាតឲ្យនរណាមកបំពានយើងនោះអ្នកដទៃនឹងរៀនពីរបៀបគោរពយើងដូចគ្នាការរក្សាស្តង់ដាររបស់ខ្លួនឯងគឺជាការប្រាប់ពិភពលោកថាយើងដឹងពីតម្លៃរបស់ខ្លួនឯងច្បាស់ណាស់ដូច្នេះកុំមកបំពានយើង16ភាពរឹងមាំគឺមិនចាំបាច់ទាល់តែស្រែកកំហកទេគ្រាន់តែនិយាយថាទេដោយស្នាមញញឹមទៅបានហើយមនុស្សជាច្រើនយល់ច្រឡំថាដើម្បីកុំឲ្យគេបំពានទាល់តែធ្វើមុខកាចឬប្រើសម្លេងខ្លាំងៗដាក់គេតាមពិតទៅអាវុធដ៏មានអានុភាពបំផុតរបស់អ្នកស្លូតបូតគឺជាសមត្ថភាពក្នុងការបដិសេធដោយសុភាពរាបសារនៅពេលដែលយើងនិយាយថាទេដោយស្នាមញញឹមនិងមានហេតុផលសមរម្យវាបង្ហាញពីភាពជឿជាក់និងការគ្រប់គ្រងអារម្មណ៍បានល្អវាមិនត្រឹមតែការពារយើងពីការដែលត្រូវបានគេប្រើប្រាស់ទេតែវាក៏រក្សាទំនាក់ទំនងរបស់យើងនឹងឲ្យនៅតែល្អដដែលដែរនេះគឺជាភាពរឹងមាំដែលបង្កប់នៅក្នុងភាពទន់ភ្លន់របស់យើង17
ខ្ញុំមិនមែនជាទៀនដែលដុតខ្លួនឯងដើម្បីបំភ្លឺអ្នកដទៃរហូតដល់អស់ពីខ្លួនឯងរលីងនោះទេការលះបង់គឺជារឿងល្អប៉ុន្តែការលះបង់រហូតដល់បាត់បង់ខ្លួនឯងវាគឺជាការបំផ្លាញខ្លួនឯងដ៏ធ្ងន់ធ្ងរយើងអាចជួយបំភ្លឺអ្នកដទៃបានប៉ុន្តែយើងត្រូវតែប្រកាសថាយើងនៅសល់ថាមពលសម្រាប់ខ្លួនឯងដែរប្រសិនបើនរណាម្នាក់ទាមទារឲ្យយើងលះបង់ហួសហេតុពេកយើងត្រូវតែហ៊ានបញ្ឈប់ជាបន្ទាន់ការចេះស្រឡាញ់ខ្លួនឯងគឺជាមូលដ្ឋានគ្រឹះនៃការរស់នៅដែលមិនឲ្យគេបំពានចូលធ្វើជាគោមដែលមានប្រេងគ្រប់គ្រាន់មិនមែនជាទៀនដែលរលាយបាត់រូបនោះទេ18ស្លូតឲ្យដូចជាសត្វក្តាន់តែត្រូវមានស្មារតីប្រុងប្រយ័ត្នឲ្យដូចជាសត្វខ្លាសត្វក្តាន់មានអត្តចរិតស្លូតបូតមិនដែលទៅធ្វើបាបសត្វណានោះទេប៉ុន្តែវាតែងតែមានស្មារតីរហ័សរហួនក្នុងការគេចចេញពីគ្រោះថ្នាក់យើងគួរតែយកគំរូតាមដោយរក្សាចរិតសុភាពរាបសារក្នុងការរស់នៅប្រចាំថ្ងៃជាមួយនឹងអ្នកដទៃទន្ទឹមនឹងនោះដែរយើងក៏ត្រូវតែអនុញ្ញាតឲ្យមានបញ្ញាឈ្លាសវៃដូចជាសត្វខ្លាដែលចេះមើលពីស្ថានភាពនិងត្រៀមខ្លួនសម្រាប់ការពារខ្លួនឯងគ្រប់ពេលការរួមបញ្ចូលគ្នានៃអត្តចរិតទាំងពីរនេះវានឹងធ្វើឲ្យយើងក្លាយជាមនុស្សដែលគួរឲ្យស្រឡាញ់ផងនិងគួរឲ្យកោតក្រែងផងគ្មាននរណាដែលអាចធ្វើបាបយើងបានទេប្រសិនបើយើងមិនធ្វេសប្រហែសនោះ19កុំទុកចិត្តពាក្យសរសើរដែលគ្មានហេតុផលវាអាចជានុយនៃការបំពានមនុស្សដែលចង់បំពានឬក៏កេងប្រវ័ញ្ចលើមនុស្សដែលស្លូតបូតតែងតែប្រើពាក្យសរសើរផ្អែមល្ហែមដើម្បីធ្វើឲ្យយើងទន់ចិត្តចិត្តសាស្ត្របានបង្រៀនឲ្យយើងចេះវិភាគថាតើពាក្យសរសើរនោះចេញពីចិត្តស្មោះឬគ្រាន់តែជាការបញ្ចុះបញ្ចូលប្រសិនបើយើងលងនឹងពាក្យផ្អែមយើងនឹងងាយធ្លាក់ចូលទៅក្នុងអន្ទាក់របស់ពួកគេដោយមិនដឹងខ្លួនការមានសតិដឹងខ្លួនចំពោះពាក្យសម្ដីរបស់អ្នកដទៃវាគឺជាការការពារផ្លូវចិត្តដ៏សំខាន់ចូលទទួលយកការពិតជាជាងពាក្យបញ្ចោដែលនាំឲ្យយើងវង្វេង20ការដាក់ខ្លួនមិនមែនជាការអោនក្បាលឲ្យគេជន់នោះទេតែវាជាការបង្ហាញពីការអប់រំរបស់យើងការដាក់ខ្លួនរបស់យើងវាគឺជាគុណធម៌ដ៏ខ្ពង់ខ្ពស់ដែលបង្ហាញថាយើងជាមនុស្សដែលមិនមានអំនួតនិងចេះគោរពចំពោះអ្នកដទៃប៉ុន្តែយើងត្រូវតែប្រកាសថាការដាក់ខ្លួនរបស់យើងមិនត្រូវបានធ្លាក់ទៅដល់កម្រិតដែលធ្វើឲ្យបាត់បង់សេចក្តីថ្លៃថ្នូររបស់ខ្លួនឯងនោះទេប្រសិនបើយើងដាក់ខ្លួនហើយគេបែរជាជន់ឈ្លីយើងត្រូវតែងើបឈរឡើងវិញភ្លាមដើម្បីបញ្ជាក់ពីជំហររបស់ខ្លួនឯងការអប់រំធ្វើឲ្យយើងចេះដាក់ខ្លួនតែបញ្ញាវានឹងធ្វើឲ្យយើងដឹងថាពេលណាដែលយើងត្រូវតតាំងកុំឲ្យភាពថ្លៃថ្នូររបស់យើងខ្លាចជាចំណុចខ្សោយរបស់យើងឲ្យសោះ21អ្នកអាចខ្ចីដៃខ្ញុំបានតែអ្នកមិនអាចកាត់ដៃខ្ញុំបាននោះទេឃ្លានេះវាបានបង្រៀនយើងថាយើងរីករាយនឹងការផ្ដល់ជំនួយឬសហការឲ្យគេខ្ចីដៃដោយភាពស្មោះត្រង់អស់ពីចិត្តប៉ុន្តែប្រសិនបើពួកគេព្យាយាមបង្ខិតបង្ខំឬធ្វើបាបយើងឬក៏យើងអាចនិយាយបានថាគេចង់កាត់ដៃយើងមិនអនុញ្ញាតនោះឡើយវាបង្ហាញពីព្រំដែនច្បាស់លាស់រវាងការជួយនិងការដែលត្រូវបានគេធ្វើបាបយើងត្រូវតែប្រាប់គេឲ្យដឹងថាទឹកចិត្តរបស់យើងវាមានដែនកំណត់ហើយគេមិនអាចធ្វើអ្វីតាមចិត្តបាននោះទេការការពារខ្លួនពីការកេងប្រវ័ញ្ចវាគឺជាសិទ្ធិដែលមិនអាចប្រកែកបាន22ខ្ញុំមិនប្រកួតប្រជែងជាមួយអ្នកណាទេព្រោះខ្ញុំរវល់តែអភិវឌ្ឍខ្លួនឯងមនុស្សដែលចូលចិត្តបំពានគេជារឿយៗតែងតែមានអារម្មណ៍ច្រណែននិងចង់ឈ្នះចាញ់ជាមួយអ្នកដទៃដោយឡែកសម្រាប់យើងដែលរស់នៅដោយភាពស្ងប់ស្ងាត់យើងមិនយកចិត្តទុកដាក់នឹងការប្រកួតប្រជែងដែលគ្មានន័យនេះទេការផ្ដោតអារម្មណ៍ទៅលើការរីកចម្រើនផ្ទាល់ខ្លួនវានឹងធ្វើឲ្យយើងដើរផុតពីជម្លោះនិងការប៉ះទង្គិចទាំងឡាយនៅពេលដែលយើងមិនលេងទៅក្នុងហ្គេមរបស់ពួកគេក៏មិនអាចបំពានយើងបាននោះដែរភាពជោគជ័យដ៏ស្ងប់ស្ងាត់របស់យើងវាគឺជាការការពារដ៏ល្អបំផុត23ដាវដែលមុតបំផុតគឺជាដាវដែលនៅក្នុងស្រោមហើយដកតែនៅពេលចាំបាច់ប៉ុណ្ណោះមនុស្សដែលមានសមត្ថភាពពិតប្រាកដមិនចាំបាច់ដើរសម្ញែងអំណាចឬគំរាមកំហែងទៅដល់គេឯងនោះទេការរក្សាភាពស្ងប់ស្ងាត់និងភាពស្លូតបូតរបស់យើងវាដូចជាការរក្សាដាវនៅក្នុងស្រោមយ៉ាងមានរបៀបអញ្ចឹងប៉ុន្តែនៅពេលដែលមានគ្រោះថ្នាក់មកដល់ឬមានការបំពានយ៉ាងធ្ងន់ធ្ងរយើងអាចដោះស្រាយបញ្ហានោះបានយ៉ាងរហ័សនិងមានប្រសិទ្ធភាពបំផុតការដឹងថាពេលណាដែលគួរតែស្ងៀមស្ងាត់និងពេលណាដែលគួរតែធ្វើសកម្មភាពវាគឺជាគំពូលនៃយុទ្ធសាស្ត្រសម្រាប់ជីវិតយើងអ្នកដទៃនឹងកោតក្រែងចំពោះភាពនឹងណរបស់យើងជាក់ជាមិនខាន24ចូលធ្វើល្អដាក់អ្នកដទៃប៉ុន្តែកុំភ្លេចការពារបេះដូងរបស់ខ្លួនឯងផងបេះដូងរបស់យើងគឺជាប្រភពនៃអារម្មណ៍និងធម៌ពលជីវិតដូច្នេះយើងត្រូវការពារវាឲ្យបានល្អបំផុតការធ្វើល្អដាក់គេវាគឺជាការសាងបុណ្យក៏ប៉ុន្តែការបើកបេះដូងឲ្យគេធ្វើបាបវាគឺជាការសាងទុក្ខដាក់ខ្លួនឯង
យើងត្រូវតែចេះសង្កេតមើលថាតើទង្វើរបស់អ្នកដទៃកំពុងតែប៉ះពាល់ទៅដល់អារម្មណ៍របស់យើងកម្រិតណាប្រសិនបើគេធ្វើឲ្យយើងឈឺចាប់យើងត្រូវតែដកខ្លួនថយមកក្រោយវិញដើម្បីព្យាបាលចិត្តការស្រឡាញ់អ្នកដទៃគឺមិនត្រូវឲ្យលើសរហូតទៅដល់ការធ្វើបាបចំពោះខ្លួនឯងនោះទេ25ខ្ញុំមិនមែនជាតុក្កតាដែលគ្មានវិញ្ញាណទេខ្ញុំមានអារម្មណ៍ហើយខ្ញុំមានសិទ្ធិឈឺចាប់ជួនកាលមនុស្សដែលបំពេញយើងតែងតែគិតថាយើងមិនចេះឈឺឬមិនចេះខឹងដោយសារតែយើងស្លូតពេកយើងត្រូវតែហ៊ានបញ្ចេញអារម្មណ៍ពិតប្រាប់ពួកគេថាទង្វើរបស់ពួកគេកំពុងតែធ្វើឲ្យយើងមិនសប្បាយចិត្តហើយការបង្ហាញពីការឈឺចាប់វាមិនមែនជាភាពទន់ខ្សោយទេតែវាជាការទាមទារឲ្យមានការគោរពចំពោះអារម្មណ៍របស់យើងនៅពេលដែលយើងហ៊ាននិយាយថាខ្ញុំមិនពេញចិត្តទេនោះគេនឹងភ្ញាក់ខ្លួនហើយឈប់បំពេញយើងការប្រស្រ័យតាក់ទងដោយស្មោះត្រង់គឺជាកូនសោការពារខ្លួនរបស់យើង26ព្រះអាទិត្យវាទន់ភ្លន់នៅពេលព្រឹកហើយវាក្តៅខ្លាំងនៅពេលថ្ងៃត្រង់នោះហើយគឺជាធម្មជាតិនៃការប្រៀបធៀបនេះវាបានបង្រៀនយើងថាយើងអាចមានភាពទន់ភ្លន់និងគួរឲ្យស្រឡាញ់នៅពេលធម្មតាប៉ុន្តែនៅពេលដែលស្ថានភាពតម្រូវឲ្យយើងរឹងមាំយើងក៏អាចបញ្ចេញថាមពលដ៏ខ្លាំងក្លាបានដែរភាពប្រែប្រួលទៅតាមកលៈទេសៈនេះហើយដែលធ្វើឲ្យគ្មាននរណាហ៊ានមើលងាយយើងនោះទេយើងមិនមែនស្លូតរហូតដល់ល្ងងហើយក៏មិនមែនកាចរហូតដល់សាហាវពេកនោះដែរយើងគឺជាមនុស្សដែលមានតុល្យភាពនិងចេះការពារខ្លួនតាមកលៈទេសៈ27ខ្ញុំមិនដុតស្ពានចោលនោះទេតែខ្ញុំនឹងបិទទ្វារផ្ទះរបស់ខ្ញុំបើអ្នកមិនគោរពច្បាប់ផ្ទះរបស់ខ្ញុំការដុតស្ពានគឺវាមានន័យថាការកាត់ផ្តាច់ទំនាក់ទំនងទាំងស្រុងដោយកំហឹងដែលយើងមិនគួរធ្វើនោះទេផ្ទុយទៅវិញយើងគ្រាន់តែបិទទ្វារឬក៏ដាក់កម្រិតនៃការទំនាក់ទំនងចំពោះអ្នកដែលមិនគោរពយើងវាគឺជាវិធីសាស្ត្រដ៏ល្អក្នុងការមិនឲ្យគេបំពានដែលមិនចាំបាច់បង្កសត្រូវប្រសិនបើថ្ងៃណាមួយពួកគេរៀនគោរពយើងវិញយើងអាចនឹងបើកទ្វារម្ដងទៀតតែក្នុងពេលនេះសុវត្ថិភាពផ្លូវចិត្តរបស់យើងត្រូវតែជាអាទិភាព28សំឡេងដែលខ្លាំងជាងការស្រែកគឺលទ្ធផលនៃការងារដែលយើងបានធ្វើនៅពេលដែលគេមើលងាយឬក៏បំពានលើយើងដោយពាក្យសម្ដីយើងមិនចាំបាច់តបតឬក៏តតាំងជាមួយគេដោយស្រែកដាក់គេវិញទេយើងគួរតែយកកំហឹងនោះមកបំផ្លែងជាធម្មពលដើម្បីខិតខំប្រឹងប្រែងបង្កើតសមិទ្ធផលនៅពេលដែលយើងជោគជ័យលទ្ធផលនោះនឹងបំបិទមាត់ពួកគេដោយស្វ័យប្រវត្តិនេះហើយគឺជាការសងសឹកដ៏ផ្អែមល្ហែមនិងមានន័យបំផុតនៅក្នុងជីវិតរបស់យើងគ្មាននរណាអាចបំពានលើមនុស្សដែលមានតម្លៃនិងមានសមត្ថភាពពិតប្រាកដបានយូរនោះទេ29ការចេះបត់បែនដោយដើមឫស្សីវាមិនមែនមានន័យថាគ្មានគោលជំហរនោះទេដើមឫស្សីចេះបត់បែនទៅតាមខ្យល់ដើម្បីកុំឲ្យបាក់ប៉ុន្តែឫសរបស់វានៅជាប់នៅក្នុងដីយ៉ាងរឹងមាំបំផុតដូចគ្នាដែរយើងចេះបត់បែននិងសម្របខ្លួនទៅតាមអ្នកដទៃដើម្បីរក្សាសន្តិភាពប៉ុន្តែគោលការណ៍សិលធម៌និងតម្លៃរបស់យើងគឺនៅតែរឹងមាំមិនអាចរង្គោះរង្គើបាននោះទេបើនរណាម្នាក់ព្យាយាមដកឫសរបស់យើងឬបំពានទៅលើគោលការណ៍សំខាន់របស់យើងនឹងមិនព្រមជាដាច់ខាតភាពរឹងមាំនៅក្នុងដីគឺជាអ្វីដែលទ្រទ្រង់ភាពស្លូតបូតពីខាងក្រៅរបស់យើង30ចិត្តល្អមិនមែនជាចំណុចខ្សោយទេវាគឺជាធម៌ពលដែលមនុស្សអាក្រក់គ្មានមនុស្សអាក្រក់តែងតែគិតថាការមានចិត្តល្អគឺជាភាពល្ងង់ខ្លៅដែលងាយនឹងគេបោកប្រាស់ប៉ុន្តែតាមពិតទៅសមត្ថភាពក្នុងការរក្សាចិត្តល្អក្នុងពិភពលោកដ៏ស្មុគស្មាញនេះវាគឺជាធម៌ពលផ្លូវចិត្តដ៏អស្ចារ្យវាជួយឲ្យយើងមានសន្តិភាពមានមិត្តល្អនិងមានជីវិតដែលមានន័យនៅពេលដែលយើងដឹងច្បាស់ពីតម្លៃនៃចិត្តល្អរបស់យើងនឹងការពារវាមិនឲ្យនរណាធ្វើឲ្យប្រឡាក់ចិត្តរបស់យើងដែលល្អនោះទេយើងឈ្នះពួកគេគឺដោយសារតែយើងមានអ្វីដែលពួកគេមិនអាចមាន31ខ្ញុំគោរពអ្នកជាមនុស្សតែខ្ញុំមិនគោរពទង្វើអាក្រក់របស់អ្នកនោះទេការបែងចែកឲ្យដាច់រវាងបុគ្គលនិងទង្វើគឺជាចំណុចសំខាន់នៃចិត្តសាស្ត្រយើងអាចនៅតែនិយាយរកគេរាប់អានគេក្នុងកម្រិតណាមួយក្នុងនាមជាមនុស្សដូចគ្នាប៉ុន្តែយើងត្រូវតែបង្ហាញជំហរប្រឆាំងដាច់ខាតចំពោះទង្វើដែលពួកគេបំពានឬទង្វើដែលពួកគេបានធ្វើអាក្រក់មកលើយើងការធ្វើបែបនេះវាបង្ហាញថាយើងមានវិជ្ជាជីវៈនិងមិនប្រើអារម្មណ៍ផ្ទាល់ខ្លួនមកលាយឡំនោះទេវាគឺជាការបង្រៀនគេដោយប្រយោលថាបើចង់ឲ្យយើងគោរពត្រូវតែកែប្រែទង្វើជាមុនសិន32កុំទុកចិត្តភាពស្ងប់ស្ងាត់នៃសមុទ្រព្រោះវាអាចមានរលកយក្សនៅពេលណាក៏បានដែរនេះគឺជាការព្រមានដ៏សមរម្យមួយសម្រាប់អ្នកដែលចូលចិត្តបំពានទៅលើមនុស្សដែលស្លូតបូតមនុស្សដែលស្ងប់ស្ងាត់បំផុតគឺជាមនុស្សដែលអាចនឹងមានប្រតិកម្មខ្លាំងបំផុតនៅពេលដែលពួកគេអស់ភាពអត់ធ្មត់យើងរស់នៅដោយភាពស្ងប់ស្ងាត់
ដោយផ្ទៃសមុទ្រប៉ុន្តែយើងក៏មានកម្លាំងរលកនៅខាងក្នុងសម្រាប់ការពារខ្លួនដែរអ្នកដទៃគួរតែរៀនពីការគោរពភាពស្ងប់ស្ងាត់នោះជាជាងព្យាយាមដាស់រលកយក្សឲ្យក្រោកឡើងនេះគឺជាអំណាចនៃធម្មជាតិដែលយើងមិនគួរមើលរំលងនោះទេ33យើងកើតមកដើម្បីរស់នៅដោយភាពសប្បាយរីករាយនិងមានសុភមង្គលមិនមែនដើម្បីទ្រាំទ្រនឹងការបំពេញនោះទេគោលបំណងចុងក្រោយនៃជីវិតគឺជាការស្វែងរកសេចក្តីសុខនិងសុភមង្គលសម្រាប់ខ្លួនឯងនិងគ្រួសារដូច្នេះអ្វីដែលមករារាំងឬក៏មកបំពានទៅលើសេចក្តីសុខនេះយើងមានសិទ្ធិពេញលេញក្នុងការកម្ចាត់វាចេញការរស់នៅដោយ slow boat មិនមែនមានន័យថាត្រូវតែកើតទុកដោយសារតែគេជន់ឈ្លីនោះទេយើងត្រូវតែហ៊ានកាត់ផ្តាច់ច្រវាក់នៃអំពើហិង្សាឬការបំពាននៅគ្រប់រូបភាពការការពារសេចក្តីសុខខ្លួនឯងនិងមនុស្សដែលយើងស្រឡាញ់គឺជាភារកិច្ចដ៏សំខាន់បំផុតសម្រាប់មនុស្សគ្រប់រូបអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា